បាទសួស្តីបងប្អូនបាទនេះគឺជាល្ងាចថ្ងៃអង្គារបាទអញ្ចឹងពេលវេលានេះមកដល់ម៉ោង6បងប្អូនម៉ោង6បាទអញ្ចឹងសម្រាប់បងប្អូននៅធ្វើការបងប្អូនធ្វើការអញ្ចឹងមុនដល់ពេលបងប្អូនចេញពីស្នាក់ការឬក៏ចេញពីកន្លែងបងប្អូនកុំភ្លេច បាទនេះទី1គឺយើងបិទកុំព្យូទ័របាទ អញ្ចឹងរាល់ការងារដែលបងប្អូនបានបំពេញរួចរាល់អស់ហើយអញ្ចឹងដែលបងប្អូនមានប្រើមានកុំព្យូទ័រអីហ្នឹងបងប្អូនបិទកម្មវិធីអស់ទៅបាទកម្មវិធីដែលយើងប្រើហ្នឹងបាទមាន Word មាន Excel មាន Internet ហ្នឹងយើងបិទឲ្យហើយទៅបាទបិទឲ្យហើយ ជៀសវាងនៅពេលដែលបងប្អូនអស់លោកលោកស្រីចាក់ចេញពីកន្លែងធ្វើការអត់បានបិទ កុំព្យូទ័របាទអត់បានបិទកុំព្យូទ័រអញ្ចឹងបើសិនជាមានបញ្ហាអីវាអាចធ្វើកុំព្យូទ័រយើងឆាប់ខូចអញ្ចឹងបងប្អូនបាទបាទបាទអញ្ចឹងយើងចុចបិទទៅបាទអញ្ចឹងបងប្អូនច្បាស់ថាកុំព្យូទ័ររបស់បងប្អូនបានបិទហើយបាទអញ្ចឹងបើច្បាស់ថាកុំព្យូទ័របងប្អូនបានបិទហើយយើងមកមើលអាគុយបងប្អូនបាទយើងមើលអាគុយបាទអញ្ចឹងយើងត្រូវបិទភ្លើងបាទ បាទអញ្ចឹងបងប្អូនរៀបនិយាយថាកុំព្យូទ័រយើងបានបិទរួចរាល់អស់ហើយបាទអញ្ចឹងបានបិទរួចរាល់អស់ហើយបាទអញ្ចឹងនៅពេលដែលបងប្អូនច្បាស់ថាកុំព្យូទ័របងប្អូនបានបិទរួចរាល់អស់ហើយបងប្អូនអឺនេះបាទនេះបាទអញ្ចឹងវាវាជួយសម្រួលឬក៏ជួយកាត់បន្ថយចំណាយរបស់យើងបាទទី1ទី2មានន័យថាបងប្អូនបានបិទនៃការចំណាយបាទបិទនៃការចំណាយ មានន័យថាបើសិនជាបងប្អូនចាក់ចេញពីកន្លែងធ្វើការរបស់បងប្អូនបាទមានអឺម៉ាស៊ីនត្រជាក់មានព្រីភ្លើងបាទមានព្រីភ្លើងបាទអញ្ចឹងបងប្អូនកុំអខានในការបិទបាទអញ្ចឹងបងប្អូនធ្វើការបិទឲ្យហើយទៅបាទបាទដោយសារតែការបិទវាមាន2 3ដំណាក់កាលបាទអញ្ចឹងអត់មានអីលំបាកទេបាទអញ្ចឹងយើងមើល យើងជួយមើលកុំព្យូទ័រមិត្តរួមការងាររបស់យើងបាទតែលោកគាត់ភ្លេចអីអញ្ចឹងទៅយើងជួយបិទឲ្យគាត់ដែរបាទយើងជួយបិទឲ្យគាត់ដែរទៅបាទជួយបិទឲ្យគុយបិទអីចឹងណាហើយទៅយើងដកព្រីភ្លើងបាទដកព្រីភ្លើងបាទការដកព្រីភ្លើងនេះគឺយើងបញ្ជិះបានពីបញ្ហាករណីមាន អតិភ័យឬក៏អីបងប្អូនបាទអញ្ចឹងយើងត្រូវមើលឲ្យគ្រប់ជ្រុងជ្រោយបាទមុននឹងយើងចាក់ចេញពីកន្លែងបំពេញការងាររបស់យើងបាទអញ្ចឹងមួយទៀតបងប្អូនត្រូវមើលសំសំសម្ពាធរបស់យើងបាទសម្ពាធរបស់យើងយើងត្រូវរៀបចំឲ្យខ្លះបាទមានទូរស័ព្ទមានឌុយមាន power bank បងប្អូនទៅទៅនោះអ្វីដែលសំខាន់នោះគឺភ្លើងបងប្អូនភ្លើងបាទអញ្ចឹងបងប្អូនត្រូវ តែបិទភ្លើងបន្តទៀតបាទបិទភ្លើងបន្តទៀតបាទអញ្ចឹងបងប្អូនជាអ្នកចេញក្រៅបងប្អូនជួយមើលបាទជួយមើលមើលតើបន្ទប់បុគ្គលិកឬក៏ក្រុមការងារយើងក៏បានបិទភ្លើងបិទអីហើយអត់នៅអញ្ចឹងបងប្អូនបាទដោយសារតែនេះគឺជាទម្លាប់របស់ខ្ញុំបាទជាទម្លាប់ក្នុងការចេញក្រោយគេបងប្អូនបាទចេញក្រោយគេបាទ Oh my God! Wow! អញ្ចឹងយើងមកមើលព្រីកុំព្យូទ័រផ្សេងផ្សេងទៀតបាទមិនតែកុំព្យូទ័ររបស់យើងទេបាទយើងយើងមើលកុំព្យូទ័ររបស់បងប្អូនឬក៏ក្រុមការងាររបស់យើងហ្នឹងដែលមិនតាមបានបិទទេយើងដកព្រីដកអីចេញបងប្អូនបាទជួយដកចេញបាទនេះអញ្ចឹងយើងច្បាស់តែយើងចេញក្រោយគេហើយបងប្អូនបាទអញ្ចឹងយើងកុងតាក់នេះងាយងាយបាទកុងតាក់នេះអញ្ចឹងខ្ញុំបើកភ្លើងសកូទៅកាលណាយើងបិទទៅវាងឹតណាបាទនេះ អញ្ចឹងយើងនៅក្រោយគេយើងមានកាតព្វកិច្ចពិនិត្យក្នុងការផលិតភ្លើងឲ្យឲ្យអស់ទៅបាទដោយសារតែនៅសាខារបស់ខ្ញុំខ្ញុំតែងតែបិទភ្លើងបិទបារ៉ាតអីចឹងបងប្អូនបាទអញ្ចឹងអត់មានអីលំបាកទេបងប្អូនបងប្អូនជួយមើលការទៅបាទអញ្ចឹងយើងបិទអស់ហើយអញ្ចឹងបិទភ្លើងយើងត្រូវចុះទៅកាច់បារ៉ាតទៀតបាទអញ្ចឹងបារ៉ាតយើងត្រូវកាច់ទាំងអស់ទៅបាទយើងទុកតែភ្លើងកន្លែងណាសំខាន់សំខាន់បាទអញ្ចឹងដល់ពេលដែលយើងបិទអស់ហើយវាងឹតហើយបាទងឹតទាំងនិយាយងឹតទាំងអីដែរ បាទនេះគឺជាការចែករំលែកខ្លីនៃការយើងចេញក្រោយគេបាទចេញស្នាក់ការក្រោយគេយើងត្រូវយើងអញ្ចឹងយើងមើលគ្រប់ប្រែតគ្រប់អីបាទសារតែជៀសវាងកុំឲ្យមានបញ្ហានិភ័យមួយចំនួនពាក់ព័ន្ធនឹងការមានអគារឆាប់អគ្គិភ័យអញ្ចឹងបងប្អូនអញ្ចឹងបើសិនមានអគ្គិភ័យមួយចំនួនក៏វាអាចទប់ស្កាត់កន្លែងយើងធ្វើការបានច្រើនបាទបានច្រើន។